ក្រុមហ៊ុនអាតូមីជាសហគ្រាសដែលគោរពលើគោលការណ៍នៃមនុស្សធម៌សូមជម្រាបសួរអាតូមីជាក្រុមហ៊ុនដែលកំពុងរីកចម្រើនដោយការចែកចាយផលិតផលថែរក្សាស្បែកនិងអាហារបំប៉នសុខភាពចាប់ពីឆ្នាំ2009តាមរយៈយុទ្ធសាស្ត្រផលិតផលប្រើប្រចាំថ្ងៃនៃមហាជនដែលមានគុណភាពខ្ពស់តម្លៃទាបបានធ្វើឲ្យក្រុមហ៊ុនមានចំណូលកើនឡើងជាមធ្យមពី 30% ទៅ 40% ក្នុងមួយឆ្នាំជាមួយការធ្វើទីផ្សារបណ្ដាញសម្រាប់ការលក់នៅប្រទេសកូរ៉េក្នុងឆ្នាំ2015បានកើនឡើងជាង700លានដុល្លារហើយរំពឹងថានឹងកើនឡើងជាបន្តទៀតនៅក្នុងឆ្នាំ2016នេះនៅប្រទេសកូរ៉េសមាជិកជាង3លាននាក់ដែលជាប់ចំណាត់ថ្នាក់លេខ1ក្នុងវិស័យដូចគ្នាហើយក្រុមហ៊ុនទីផ្សារបណ្ដាញនេះមានចំណូលពីការនាំចេញដល់កម្រិតកំពូលមុនគេបង្អស់គឺ10លានដុល្លារនៅក្នុងឆ្នាំ2010បានចាប់ផ្ដើមនៅអាមេរិកជប៉ុនកាណាដាតៃវ៉ាន់និងសិង្ហបុរីអាតូមីទទួលបានចំណូលពីប្រទេសទាំងនោះចំនួន88លានដុល្លារក្នុងឆ្នាំ2015ហើយនឹងបើកសាខានៅប្រទេសកម្ពុជាហ្វីលីពីននិងម៉ាឡេស៊ីក្នុងឆ្នាំ2016បន្ទាប់ពីតំបន់អាស៊ីអាគ្នេយ៍នឹងធ្វើការបើកទីតាំងនៅអាមេរិកខាងត្បូងផងដែរការប្រកាន់ខ្ជាប់នូវគោលជំហរជាសហគ្រាសដែលមានបណ្ដាញចែកចាយជាសកលមួយវិធីសាស្ត្ររីកចម្រើនរបស់អាតូមីគឺជាយុទ្ធសាស្ត្រផលិតផលនៃមហាជនដែលមានគុណភាពល្អផ្ដាច់គេមានតម្លៃទាបផលិតផលមានគុណភាពខ្ពស់ការផ្ដល់ជូនដោយតម្លៃមួយដោយគ្មានអ្នកណាប្រកួតប្រជែងបានគឺជាទស្សនវិស័យរបស់អាតូមីការផាត់កម្រៃសម្រាប់ការចែកចាយដោយផ្ទាល់ចេញហើយតាមរយៈការកាត់បន្ថយចំណាយទៅលើប្រតិបត្តិការយើងផ្ដល់ជូនតម្លៃមួយដោយគ្មានអ្នកណាម្នាក់អាចធ្វើទៅបានលទ្ធផលប្រកាសនៃគណៈកម្មការពាណិជ្ជកម្មក្នុងឆ្នាំ2015ហេមូហ៊ីមបានជាប់ចំណាត់ថ្នាក់លេខ1ដែលលក់ដាច់ជាងគេក្នុងប្រភេទផលិតផលដូចគ្នារីឯផលិតផលថែរក្សាស្បែកអាតូមី6ប្រព័ន្ធក៏បានជាប់លេខ1ដែរការលក់ចិញ្ចារដោថ្មីអាតូមីវិញបានកើនឡើងដល់20លានដើមក្នុងឆ្នាំ2015គឺក្នុងមួយវិនាទីលក់ដាច់មួយដើមពេលវេលាកាន់តែរំកិលទៅមុខកាន់តែបង្ហាញឲ្យឃើញយ៉ាងច្បាស់នៃយុទ្ធសាស្ត្ររបស់អាតូមីដោយសារក្រុមហ៊ុនជាអ្នកផ្ដល់នូវការគាំទ្រលើប្រតិបត្តិការសិក្ខាសាលាដូច្នេះមិនពាក់ព័ន្ធទៅនឹងខ្សែឬអ្នកណែនាំឬក៏សមត្ថភាពខ្លួនទេគឺអ្នកណាអ្នកណាក៏អាចទទួលបាននូវជោគជ័យដែរម្យ៉ាងទៀតចំនួនឲ្យបន្តក្នុងការប្រកួតប្រជែងរវាង Leader និង Leader យើងមានប្រព័ន្ធប្រតិបត្តិការជាលក្ខណៈរួមសហការគ្នាជាប្រព័ន្ធមួយដែលមានប្រសិទ្ធភាពនិងស្ថិរភាពដែលទទួលបានជោគជ័យរបស់ Atomy Atomy ផ្ដោតសំខាន់ចំពោះភាពជោគជ័យ Atomy បានចាប់យកវប្បធម៌3គឺទី1វប្បធម៌គោលការណ៍ចម្បងអាតូមីគោរពទៅតាមគោលការណ៍គ្រឹះនៃប្រព័ន្ធទីផ្សារបណ្ដាញគោរពទៅតាមការសន្យារវាងក្រុមហ៊ុននិងអតិថិជនគឺជាវប្បធម៌សំខាន់ដើម្បីការរស់រាននៃក្រុមហ៊ុនទី2វប្បធម៌រីកចម្រើនជាមួយគ្នាតាមរយៈការគាំទ្រផ្នែកសហប្រតិបត្តិការក្រុមហ៊ុនអាតូមីនឹងខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីគុណភាពហើយការផ្ដល់ជូនផលិតផលល្អជាលទ្ធផលដែលបានមកពីវប្បធម៌រីកចម្រើនជាមួយគ្នាទី3គឺវប្បធម៌ចែករំលែកបានជាយើងជំរុញឲ្យបុគ្គលិកនិងសមាជិកទាំងអស់ខិតខំធ្វើការចែករំលែកព្រោះចង់ឲ្យប្រកាន់យកគំនិតអាតូមីដែលចង់បង្កើតសង្គមដោយផ្ដោតសំខាន់ចំពោះមនុស្សដូច្នេះវប្បធម៌នៃអាតូមីបានកំពុងបង្កើតក្រុមហ៊ុនដ៏ត្រឹមត្រូវដែលមានតម្លាភាពនិងភាពស្អាតស្អំអ្នកដឹកនាំក្រុមហ៊ុនខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពក្នុងការងារសង្គមគឺខិតខំដើម្បីឲ្យអាតូមីក្លាយជាក្រុមហ៊ុនដ៏ល្អនៅក្នុងសង្គមយើងខ្ញុំសង្ឃឹមថាអាតូមីនឹងក្លាយទៅជាដៃគូដ៏ជិតស្និទ្ធក្នុងការធ្វើឲ្យជីវិតរបស់លោកអ្នកទទួលបានជោគជ័យ
ជាក្រុមហ៊ុនដែលធ្វើឲ្យអតិថិជនរំភើបដោយសម្រេចក្តីសុបិនដែលគោរពលើគោលការណ៍មនុស្សធម៌យើងខ្ញុំជាក្រុមហ៊ុនអាតូមីដ៏មានមោទនភាព